អូនស៊ីដនីអូនស៊ីដនីអូនស៊ីដនីនេះអូនស៊ីដនីតើអូននឹងទៅអនឡាញបានសម្ដែងរឿងជាមួយលោកផានុម្ដងទៀតហើយ ថាម៉េចយើងមិនស្នេហ៍រួចជាមួយបងផានុពិតមែនឬ នឹងហើយអូនលោកផានុប្រកាសជាវិលមករកអូនវិញជាពុំខានឡើយ បើអញ្ចឹងមែនពិតជាល្អណាស់យើងនឹងតាមឆក់យកបេះដូងបងផានុមកវិញឲ្យបានទោះបីជាពួកយើងបែកគ្នាក៏ដោយយើងនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីបានបងផានុមកវិញ ពិតជាល្អណាស់កូនម៉ែនិស័យស្នេហ៍កូននិងផានុពិតជាមិនអាចប្រប្រាស់គ្នាបានឡើយនេះពិតជាហៅថាគូស្នេហ៍ពីបុព្វមែន តើអ្នកមែននឹងចានពួកយើងទៅរៀបចំអីវ៉ាន់ដើម្បីចូលទៅថតរឿងនេះទាំងអស់គ្នា តោះអូនតោះកូនស្រីម៉ែបងនឹងត្រៀមសម្លៀកបំពាក់នៃប្រែនល្បីៗសម្រាប់ឲ្យប្អូនយកមកស្លៀកក្នុងខ្សែភាពយន្តនេះឲ្យឈ្នះដាច់គេតែម្ដងណាមែនហើយនឹងចានកូនរបស់យើងត្រូវតែស្អាតដាច់គេ បងផានុបងជារបស់ខ្ញុំតែម្នាក់គត់គ្មាននរណាម្នាក់អាចបានបងឡើយក្រៅពីខ្ញុំ តោះចឹកសិនចាំយើងនាំឯងទៅលេងតាមម៉ាក់លោកតានិងប្អូនស្រីរបស់យើងនៅផ្ទះណា តោះផានុជំរាបសួរលោកពូអ្នកមីងនិងលោកតា ជំរាបសួរម៉ាក់ជំរាបសួរប៉ាជំរាបសួរលោកតា ជំរាបសួរក្មួយចេកសុន ដែលថ្វាយព្រះក្មួយ Jackson ឯងសុខទុក្ខយ៉ាងណាដែរនៅបរទេស បាទពូមីងខ្ញុំទៅរស់នៅបរទេសសុខសប្បាយធម្មតាជាតិទេ ឯកូនឯងមកផ្ទះរៀបចំអីវ៉ាន់ទៅណាហ្នឹង អម៉ាក់កូនមករៀបចំកៅអៅសម្រាប់ត្រៀមថតរឿងថ្មីរបស់កូនដែលធ្វើឡើងក្នុងរយៈពេល2ថ្ងៃទៀត អាបងរៀបចំអីវ៉ាន់ទៅណាហ្នឹង ឯងកុំចង់ទៅអីឯងនៅផ្ទះនេះល្អជាងកុំឲ្យឯងពិបាកចុះឡើងព្រោះឯងនៅក្មេងណាស់ កូនប៉ុន្តែប៉ាម៉ាក់ត្រូវមានកិច្ចការហោះទៅក្រៅប្រទេសដើម្បីទៅជួបដៃគូសហការងារជាមួយក្រុមហ៊ុនរបស់គ្រួសារយើងហើយម៉ូលីអត់ចង់ទៅជាមួយប៉ាម៉ាក់ទេគឺនាងចង់នៅផ្ទះប៉ុន្តែបើនាងនៅផ្ទះនាងនឹងត្រូវនៅជាមួយម៉ែដោះនិងអ្នកបម្រើពីរបីនាក់ទៀតប៉ុណ្ណោះដូច្នេះបានជានាងមិនចង់ទៅដូច្នេះហើយអញគួរតែឲ្យនាងទៅផង កុំតែប៉ាម៉ាក់មានកិច្ចការនៅឯក្រៅប្រទេសទេកុំអីឯងមិនពិបាកត្រូវយកនាងទៅនោះទេ ប៉ាម៉ាក់និយាយត្រូវម៉ូលីអត់ចង់ទៅបរទេសហេព្រោះវាជារឿងមួយដែលគួរឲ្យធុញខ្លាំងណាស់បើពេលម៉ូលីនៅផ្ទះម៉ូលីនៅតែមួយម៉ែដោះនិងបងបងដែលធ្វើការនៅផ្ទះយើងហ្នឹង មិនអីទេបើឯងចង់ទៅយ៉ាងនេះទៅហើយបងមានតែឲ្យឯងទៅហើយឆាប់ទៅរៀបចំកៅអៅរបស់ឯងមកនឹងអាវឆាប់បានទៅជាមួយគ្នា យេមិនទៅតែហើយ OK អាបងខ្ញុំនឹងទៅរៀបចំឲ្យបានលឿន បើអញ្ចឹងប៉ាម៉ាក់សុំលាទៅមុនហើយ ពូមីងលាសិនហើយណាក្មួយចេកសិន លាហើយក្មួយកុំភ្លេចមើលថែប្អូនឲ្យបានល្អផងណាកូន ផានុលោកតាក៏មិនបាននៅប្រទេសដែរតែទៅដល់លេជាមួយនឹងព្រះតាមមួយរយៈតែលាសិនហើយផានុ ជំរាបសួរអូនថ្ងៃនេះបងមានរឿងចង់មកសាកសួរអូនបន្តិចគឺខាងបងចង់បានផ្ទះនិងកសិដ្ឋានរបស់ប្អូនមកធ្វើជាទីតាំងថតសម្រាប់ខ្សែភាពយន្តរបស់បងហើយខ្សែភាពយន្តនោះនឹងចាប់ផ្ដើមនៅរយៈពេល2ថ្ងៃទៀតហើយសម្រាប់តម្លៃជួលវិញចាំបងឲ្យប្អូនជាទីគាប់ចិត្តណា អេខ្ញុំយល់ព្រមបងស្រីចាំខ្ញុំឲ្យកម្មកររបស់ខ្ញុំរៀបចំកសិដ្ឋាននិងបាយទឹកជូនពួកបងណែនៅពេលដែលពួកបងមកកន្លែងខ្ញុំ អញ្ចឹងបងសុំលាសិនហើយណាចាំដល់ថ្ងៃបងនឹងខលតាក់តងមកខាងប្អូនណា អ្នកទាំងអស់គ្នាអ្នកដឹកនាំខ្សែភាពយន្តបានជ្រើសរើសកសិដ្ឋាននិងផ្ទះរបស់ពួកយើងសម្រាប់ការដឹកនាំថតរឿងរបស់ពួកគេហើយការថតនឹងចាប់ផ្ដើមនៅរយៈពេល2ថ្ងៃទៀត ខ្ញុំលុយមកម៉ាក់ចាឲ្យកឋានយើងទាំងល្បីហើយម៉ាក់អើយ មែនហើយកូនកូនចៅចៅយើងទៅរៀបចំបាយទឹកទុកហូបវិញ មែនហើយម៉ាក់តោះយើងទៅរៀបចំបាយទឹកពិសាវិញប្រសិនបើកនិតាដឹងណាមិនដឹងជាគេសប្បាយចិត្តមិនទេ នៅខាងក្រោមគេមានរឿងអ្វីហ្នឹង ទៅលាងដៃលាងជើងទៅណាកូនអាមកញ៉ាំបាយជុំគ្នាហើយម៉ាក់ក៏មានរឿងល្អចង់ប្រាប់កូនផងដែរ ចាម៉ាក់អូការប៉ັດរឿងហ្នឹងអញ្ចឹងទេអូម៉ាក់កូនសុំឲ្យកសិដ្ឋានសិនហើយ អឺទៅចុះកូន ឡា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  ថ្ងៃនេះមានរឿងអ្វីក្មួយបានជាសប្បាយចិត្តម្ល៉េះកនិតា អរគ្នាមកជុំគ្នាមួយផ្លេតមកខ្ញុំមានរឿងចង់ប្រាប់ បន្តិចទៀតនេះកសិដ្ឋានរបស់យើងនឹងត្រូវគេយក ចំលយមែន តែគិតក៏សប្បាយដែរណាលោកពូអ្នកមីង រឿងហ្នឹងគឺអញ្ចឹងឯងមីង